មានអារម្មណ៍រីករាយពេលបានមកឃើញកូនហើយក៏ខ្ញុំមិនជឿនៅអ្នកមួយមួយចំនួនតូចដែលនិយាយពីផ្លូវការប៉ិននេះគឺជាការប៉ិនដែលខ្ញុំមកដល់នៅលើនេះគ្មានអ្នកណាយកដីយើងបានទេហើយអរគុណសម្ដេចតេជោដែលបានដឹកនាំប្រជាជនឲ្យមកស្គាល់នៅប្រកោព្រំដែនយើងដល់រឹងមាំនេះគ្មានអ្នកណាលើកប្រកោយើងទៅណាទៀតទេខ្ញុំជឿឃោសនាជនជ្រុលនិយមមួយចំនួនតូចដែលបំភ័យការប៉ិនឲ្យប្រជាជនយើងមានការភ័យព្រួយបារម្ភខ្ញុំមកលើកនេះឃើញជាក់ស្ដែងហើយមានទំនុកចិត្តទទួលខុសត្រូវចំពោះដែលសម្ដេចតេជោដែលមានស្មារតីដឹកនាំប្រទេសជាតិដល់រុងរឿងសក្ដិថ្ងៃនេះរីកចម្រើនធ្វើឲ្យប្រជាជនមានការរីកចម្រើនលូតលាស់តែមិនរត់ទៅណាទេហ្នឹងហើយរត់ទៅណាបើប្រកបព្រំដែននៅទីនេះហើយមិនកុំជឿឃោសនាជនមួយក្តាប់តូចនិយាយខុសពីការប៉ិតគ្មានអ្នកណាដកប្រកូលយើងទៅណាទេគឺប្រកូលនេះដល់រឹងមាំ